រាត្រីថ្ងៃទី31សីហាឆ្នាំ1997នៅទីក្រុងប៉ារីសប្រទេសបារាំងរថយន្ត Mercedes ខ្មៅមួយគ្រឿងបានបោកបោក្នុងល្បឿនយ៉ាងលឿនសម្ដៅទៅកាន់ផ្លូវក្រោមដីដើម្បីគេចចេញពីការតាមប្រមាញ់របស់ពួកអ្នកកាសែតតែក្នុងមួយប្រព្រឹត្តភ្នែកសម្លេងផ្ទុះបុកប៉ះទង្គិចយ៉ាងខ្លាំងបានបន្លឺឡើងរថយន្តទាំងមូលបានក្លាយជាគំនរដែកហើយពិភពលោកទាំងមូលក៏បានស្រក់ទឹកភ្នែកនៅពេលដឹងថាមនុស្សដែលនៅក្នុងឡាននោះគឺជាព្រះនាងដៃអាណាប៉ុន្តែរឿងរ៉ាវមិនសាមញ្ញបែបនេះឡើយមានចំណុចមន្ទិលសង្ស័យជាច្រើនដែលធ្វើឲ្យមនុស្សជុំវិញពិភពលោកនៅតែដាក់សញ្ញាសួររហូតមកដល់សព្វថ្ងៃ10ខែមុនពេលកើតហេតុព្រះនាងបានសរសេរសម្បត្តិមួយច្បាប់ទៅកាន់មេធាវីរបស់ព្រះនាងដោយបញ្ជាក់ថាមានគេកំពុងរៀបចំគម្រោងឲ្យខ្ញុំជួបគ្រោះថ្នាក់ចរាចរណ៍ដោយបញ្ហាប្រាំងឡានដើម្បីបើកផ្លូវឲ្យឆ្លៀសរៀបការម្ដងទៀតតើនេះជាការចៃដន្យឬព្រះនាងដឹងខ្លួនជាមុននៅកន្លែងកើតហេតុគេបានរកឃើញស្លាកស្នាមថ្នាំពណ៌សនៅលើឡានរបស់ព្រះនាងសារស័យខ្លះនិយាយថាគេបានឃើញឡានពណ៌សមួយគ្រឿងបានប៉ះទង្គិចជាមួយនឹងឡានព្រះនាងមុនពេលបុកជញ្ជាំងប៉ុន្តែឡានមួយគ្រឿងនោះបានបាត់ស្រមោលចេញពីផែនដីនេះរហូតមកដល់សព្វថ្ងៃនៅក្នុងផ្លូវរួមក្រោមដីដែលមានកាមេរ៉ាសុវត្ថិភាពរាប់សិបគ្រាប់ហេតុអ្វីបានជាចំពេលកើតហេតុគ្មានកាមេរ៉ាសុវត្ថិភាពមួយណាថតជាប់ទិដ្ឋភាពគ្រោះថ្នាក់នោះបានទាល់តែសោះបើទោះបីជាលទ្ធផលស៊ើបអង្កេតផ្លូវការរបស់ប៉ូលីសបានសន្និដ្ឋានថាវាជាគ្រោះថ្នាក់ដែលបង្កឡើងដោយការបើកបរស្រវឹងនិងការតាមរំខានពីអ្នកកាសែតក៏ដោយក៏ទ្រឹស្ដីអាថ៌កំបាំងនៅតែដកជាប់ក្នុងចិត្តមនុស្សរាប់លាននាក់ចុះអ្នកវិញតើជឿថាវាជាគ្រោះថ្នាក់ចរាចរណ៍ឬជាផែនការរៀបចំរបស់នរណាម្នាក់ខមមិនមតិរបស់អ្នកនៅខាងក្រោម